បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះបាទជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវបាទតាក់ទងជាមួយនឹងក្មេងស្រីម្នាក់បានធ្វើឲ្យស្ត្រីដែលជាម្ដាយបាទមានការពិបាកចិត្តយ៉ាងខ្លាំងដោយសារតែនាងមិនចេះស្ដាប់បង្គាប់បាទចេះតែដើរលេងដាច់យប់បាទទាំងថ្ងៃទាំងយប់តែម្ដងបាទចំណែកម្ដាយខំធ្វើការរត់លុយបាទដើម្បីចិញ្ចឹមនាងបាទនិងចិញ្ចឹមបងប្អូនជីដូនមួយរបស់នាងថែមពីរនាក់ទៀតបាទអញ្ចឹងដោយសារតែការប្រៀនប្រដៅមិនស្ដាប់បាទដំបូងមានបាទធ្វើឲ្យក្មេងស្រីដែលទើបតែមានអាយុ14ឆ្នាំម្នាក់បាទចេះដើរលេងបាទមិនស្ដាប់បង្គាប់ហើយទើបតែរៀនថ្នាក់ទី5សោះបាទពេលម្ដាយស្ដីឲ្យតាំងរត់គេចចេញពីផ្ទះបាទអញ្ចឹងហើយទើបម្ដាយមានការខកចិត្តក៏ដូចជាមានការព្រួយបារម្ភយ៉ាងជាមួយកូនបាទទោះបីជាកូនបាទខលខូចមិនស្ដាប់ម្ដាយបាទក៏ម្ដាយនៅតែនឹករលឹកក៏ដូចជាស្វាត់ស្វែងទៅដាក់ពាក្យបណ្ដឹងបាទនៅឯខាងសមត្ថកិច្ចបាទនៅប៉ុស្តិ៍នគរបាលហ្នឹងដើម្បីឲ្យជួយស្វែងរកកូនស្រីរបស់ខ្លួនផងបាទតែបានបាត់ខ្លួនចំនួន5ថ្ងៃមកហើយបាទដូច្នេះដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់តាក់ទងជាមួយនឹងបងស្រីម្នាក់ដែលគាត់ជាម្ដាយបាទហើយកូនស្រីមិនស្ដាប់បង្គាប់បាទដើរចោលផ្ទះនោះបាទសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តនៃព័ត៌មានលម្អិតតែម្ដងបាទដូចតទៅបាទហេតុការណ៍នេះកើតឡើងនៅរាជធានីភ្នំពេញបាទក្មេងស្រីម្នាក់បានធ្វើឲ្យស្ត្រីដែលជាម្ដាយមានការពិបាកចិត្តដោយសារតែមិនស្ដាប់បង្គាប់បាទមិនស្ដាប់ដំបូន្មានបាទហើយចេះតែនោមចេះតែដើរលេងបាទភ្លើតភ្លើនទាំងថ្ងៃទាំងយប់បាទចំណែកឯម្ដាយវិញគឺគាត់ខំធ្វើការមួយថ្ងៃមួយថ្ងៃបាទមិនដែរឈប់នោះឡើយដើម្បីចិញ្ចឹមពួកនាងនឹងបាទដោយសារតែនាងគិតខ្លីបាទគិតតែពីដើរលេងនោះបាទទើបគាត់ជាម្ដាយបានណែនាំនឹងស្ដីប្រដៅបាទឲ្យនាងល្អបាទតែនាងមិនត្រឹមតែមិនស្ដាប់ដំបូន្មានប៉ុណ្ណោះទេបាទតែផ្ទុយទៅវិញបានឆ្លោះប្រកែកជាមួយនឹងម្ដាយថែមទៀតផងបាទទើបត្រូវម្ដាយវាយនឹងខ្សែភ្លើងបាទព្រោះតែអត់ទ្រាំមិនបានតែអ្វីដែលនឹកស្មានមិនដល់នោះបាទគឺក្រោយដែលម្ដាយវាយរួចបាទនាងមិនត្រឹមតែមិនកែខ្លួននោះទេបាទជាលួចរត់ចេញពីផ្ទះបាត់ទាំងយប់បាទហើយម្ដាយបានតាមរកគ្រប់ទីកន្លែងបាទដែលនាងធ្លាប់ទៅប៉ុន្តែរកមិនឃើញតតែសោះបាទទើបគាត់មានកាន់រូបថតបាទកូនស្រីនឹងមួយសន្លឹកបាទមួយសន្លឹកបាទធ្វើដំណើរទៅកាន់ប៉ុស្តិ៍ចោមចៅដើម្បីដាក់ពាក្យបណ្ដឹងបាទកាលពីវេលាម៉ោង1រសៀលថ្ងៃទី24ខែមីនាឆ្នាំ2017ម្សិលមិញនេះបាទដើម្បីសូមឲ្យនគរបាលជួយអន្តរាគមន៍ស្វែងរកកូនស្រីរបស់គាត់ផងបន្ទាប់ពីបាត់នាងមួយយប់បាត់មួយថ្ងៃបាទអញ្ចឹងគឺបាត់មួយយប់មួយថ្ងៃបាទហើយស្ត្រីជាម្ដាយក៏បានប្រាប់បន្តទៀតថាបាទគាត់កូនគាត់ឈ្មោះបាទអសុយនឿនបាទអាយុ36ឆ្នាំបាទមុខរបររបស់គាត់គឺជាកម្មការិនីរោងចក្រស្នាក់នៅភូមិចម្ពូវ័នសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យបាទមានស្រុកកំណើតនៅក្នុងភូមិត្រពាំងស្រែឃុំមេសាងស្រុកមេសាងខេត្តព្រៃវែងបាទចំណែកឯកូនស្រីដែលបានបាត់ខ្លួននោះមានឈ្មោះថាផានធេរីបាទអាយុ14ឆ្នាំជាសិស្សថ្នាក់ទី5សាលាបឋមសិក្សាចម្ពូវ័នស្នាក់នៅជាមួយនឹងគាត់បាទរស់នៅក្នុងភូមិឃុំកាត់ហែតខាងលើបាទគាត់បានបន្តទៀតថាកូនគាត់បាទគាត់គឺជាស្ត្រីមេម៉ាយសប្តាហ៍បានរស់នៅជាមួយនឹងកូនស្រីខាងលើបាទរួមជាមួយនឹងក្មួយ2នាក់ទៀតតែមិនតែប៉ុណ្ណោះបាទគាត់គឺមិនបាទជាអ្នករ៉ាប់រងនៅក្នុងការចិញ្ចឹមពួកគេដោយសារតែពួកគេបាទដោយសារតែបាទសូមអធិស្ឋានបាទធ្វើជាកម្មការនីរោងចក្រកាត់ដេរបាទទោះបីជាឈឺក៏មិនហ៊ានសម្រាកឡើយបាទព្រោះដើម្បីតែកូនបានរៀនសូត្រនឹងគេបាទទោះបីជាលំបាកយ៉ាងណាគាត់ក៏ខំតស៊ូមិនរាយថយនោះដែរបាទប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ខកចិត្តខ្លាំងនោះគឺកូនស្រីម្នាក់នេះមិនស្ដាប់បង្គាប់គាត់ឡើយបាទនាងថែមទាំងដើរលេងសេពគប់ជាមួយនឹងមិត្តភ័ក្តិមិនល្អបាទដែលជាក្តីបារម្ភមួយបាទសម្រាប់អរុគាត់ដែលជាមេគ្រួសារហើយបើទោះបីជាគាត់បាទជាស្ដីប្រដៅបាទស្ទើរសឹកមាត់ទៅហើយនោះបាទក៏នាងមិនព្រមស្ដាប់នោះដែរបាទប្រភពដដែលបានបន្តទៀតថាដោយឡែកនៅវេលាម៉ោង6ល្ងាចថ្ងៃទី23ខែមីនាឆ្នាំ2017គាត់បានស្ដីបន្ទោសរឿងកូនស្រីដើរលេងច្រើនមិនសូវនៅផ្ទះបាទហើយគាត់ក៏ណែនាំឲ្យនាងឈប់ដើរលេងតទៅទៀតបាទព្រោះខ្លាចកូនដើរផ្លូវខុសបាទមានបញ្ហាដល់ខ្លួននឹងខូចកិត្តិយសគ្រួសារបាទស្រាប់តែនាងមិនព្រមយកត្រចៀកស្ដាប់នោះឡើយបាទមិនតែប៉ុណ្ណោះនាងបានតមាត់នឹងឆ្លោះប្រកែកជាមួយនឹងគាត់ថែមទៀតបាទដែលជាហេតុដែលធ្វើឲ្យគាត់ខឹងក៏បានទាញខ្សែភ្លើងវាយ2ទៅ3ខ្សែភ្លើងបាទតែម្ដងបាទព្រោះតែទប់ចិត្តមិនបានបាទនឹងកូនហ៊ានតមាត់បែបនេះប៉ុន្តែមិនបានបាទមិនបានគិតដល់ថាកូនស្រីចិត្តធំបាទជាង8បាទតតែសោះបាទអ្វីដែលនឹកស្មានមិនដល់នោះបាទគឺបន្ទោសបន្ទាប់ពីវាយរួចបាទស្រាប់តែកូនស្រីរបស់គាត់បានលួចរត់ចេញពីផ្ទះបាត់ស្រមោលបាទមិនដឹងទៅណាបាទនាងទៅដល់ទីណាមុខណាឡើយបាទមិនដឹងថានាងទៅដល់ទីណានោះឡើយបាទជា
chỉ hết đại thưa ơi mà đại bạn miền ca rồi bà rom giang khăng bạn đồng ban ở tam pro group ti gần lái đại niên thọp tư gần lò một bạn mình thay phần nó lái bạn ở bản to mô con của bạn kho rộ bà phần tay kho mình châu tiết bạn pro niên bạn tụ sát bạn tư thưa ơi con miền ca rồi bà rom giang khăng đồng ban ở căn rục thọt bạn côn chấm nôn môi sẩn lắc bạn đầm bay thưa đầm na thời căn phần của cô ba chồng trai ao chơi phải rộ côn say rồi bỏ cọt phong bạn đi hai cứ chỉ tập chất ở bao mà đấy bạn tụi bây chỉ khăng câu chuyện na cả đói bạn cứ ở nơi can rụng thọt nằm bay xoay rồi còn xoay tiệt bạn chậm này còn xoay đây cầm phong tay miền vây plơn plơn bạn mình kết ở na lo bạn đã plơn na lo plơn na cọ bạn luôn ai ti to cọ mà đấy không ở prạ rồi ai riêng ở sâu thái bài chi mình kết không riêng không sâu tế bài chi đã plơn plơn đã liền đã dục bạn na cốt bạn sân chi kia mình đầm ra đầm rong plơn tế mà bài chỉ khó na cốt chạy chi mình khan bạn đứa này đưa ra mới đi dự nhưng có sông mình chọc trầm đi phong đấy bạn sông một con tràn sông chùm rịp liền.